សួស្តីបងប្អូនហ្នឹងហើយថ្ងៃនេះថ្ងៃទី2ត្រូវថ្ងៃសៅរ៍តែនៅខាងតំបន់អង្គរមនុស្សម្នាច្រើនណាស់ឡើងស្ទះឡានបងប្អូនឃើញហើយនៅចតជាហៀងជាហៀងទៀតបាទបងប្អូនហ្នឹងហើយអត់រកកន្លែងចតឡានអត់ឃើញទេថ្ងៃនេះថ្ងៃពិសេសដែរនៅតំបន់ខាងសៀមរាបបងប្អូនបងប្អូនខ្លះអាចនឹងគាត់ដឹងខ្លះក៏អត់ដឹងព្រោះនៅនេះមានការសម្ដែងក្បាច់គុណសោលិញណាបាទជាមួយនឹងសម្ដែងនៅមុខប្រាសាទនេះនៅខាងអង្គរធំហើយជាមួយនឹងក្បាច់គុណរបស់កតោយុទ្ធខំផុសខាងកម្ពុជាយើងសម្ដែងរួមគ្នាហើយត្រង់ថ្ងៃសម្រាប់ទៀនអញ្ចឹងបងប្អូនឃើញว่าឡានច្រើនហ្នឹងហើយច្រើនវិសងយជីទៅជីត្រឡប់ទៅមុននឹងត្រឡប់ទៅកាន់កត់វិញហើយបាទនេះបើកមកកាត់អឺលៀនចូលតម្រៃបងប្អូននេះហៅលៀនចូលតម្រៃណាហ្នឹងហើយលៀនចូលតម្រៃហើយនឹងទីលានស្ដេចកំឡុងនៅជាប់គ្នានឹងឯងបងប្អូនហ្នឹងហើយ។